ត្រូវតែសនិកជនជាទីមេត្រីសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2018បានស្នើឲ្យអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវយកចិត្តទុកដាក់ចំពោះសន្តិសុខសណ្ដាប់ធ្នាប់ដើម្បីបង្កលក្ខណៈសុបាយរីរាយជូនដល់ប្រជាពលរដ្ឋនៅក្នុងឱកាសប្រារព្ធពិធីបុណ្យអុំទូកនេះការថ្លែងបែបនេះរបស់សម្ដេចនាយកហ៊ុនសែនបានធ្វើឡើងក្នុងឱកាសដែលសម្ដេចនាយកហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតអញ្ជើញចុះសួរសុខទុក្ខនិងរៀបចំអាហារជូនដល់កុមារកំព្រាកថ្លង់និងកុមារកំព្រានានាដែលមកពីសាលាគ្រួសារថ្មីនិងមកពីអង្គការកុមារកំព្រានានានៅរាជធានីភ្នំពេញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាសាលាកុមារកោះថ្លង់នឹងផ្ទេរឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡានៅឆ្នាំ2019ប៉ុន្តែសម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែននៅតែបន្តឧបត្ថម្ភដល់សាលានេះដដែលដូចសពមួយដងការប្រកាសបែបនេះរបស់សម្ដេចតេជោហ៊ុនសែនត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2018ក្នុងឱកាសសម្ដេចនិងសម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអញ្ជើញចូលរួមសួរសុខទុក្ខព្រមទាំងរៀបចំអាហារជូនកុមារពិការកថ្លង់និងកុមារកំព្រាសរុប878នាក់មកពីសាលាគ្រូសាថ្មីនិងមណ្ឌលកុមារកំព្រានានាក្នុងរាជធានីភ្នំពេញសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាថ្ងៃនេះបានទៅជួបជាមួយនឹងទាំងអស់គ្នាហើយហើយសូមអរគុណលោកអាម៉ាំងសំអូហើយលើនេះអាដំណើរការធ្វើសមារណកម្មរវាងសាលានេះជាមួយនឹងជាមួយនឹងក្រសួងអប់រំបានដំណើរការដល់ណាហើយសព្វថ្ងៃយើងទទួលគាត់ត្រូវអស់ហើយតែឥឡូវយើងទទួលគាត់ត្រូវទាំងអស់ហើយអាម៉ាន់សុំនៅទទួលអីទៀតឆ្នាំក្រោយឆ្នាំក្រោយយើងទេ 100% បាទឆ្នាំក្រោយទេ 100% បាទប៉ុន្តែយ៉ាងណាក៏ដោយយើងជាឪពុករបស់គេកុំយកប្រពន្ធអីព្រោះយើងមានកូនច្រើនណាស់ថ្ងៃមុនប្រាប់ខ្ញុំថាអត់យកប្រពន្ធទេដោយសារមានកូនច្រើនពេកឥឡូវកូនរបស់យើងនៅតែជាកូនរបស់យើងបើទោះបីជាសាលានេះផ្ទេរទៅឲ្យក្រសួងអប់រំយុវជននិងកីឡាគ្រប់គ្រង 100% ក៏ដោយចុះខ្ញុំកាពីបានបាទខ្ញុំកាពីបានមិនយកប្រពន្ធបានមិនយកប្រពន្ធបានប៉ុន្តែអាចចូលកន្លែងហ្នឹងបានហេទៅមកមើលទៅមកមើលដើម្បីយើងពិនិត្យមើលបានហ្នឹងមកមើលបានកាន់តែបន្តប្រសុំអប់រំទទួលពុត្រែស្រួលជីវបាទបើសិនអប់រំទទួលពុត្រែស្រួលជីវត្រូវហើយដល់ពេលវេលាមួយដែលក្រសួងអប់រំយុវជននិងកីឡារបស់យើងត្រូវទទួលយកនៅការទទួលក៏ត្រូវហើយមិនមែនគ្រាន់តែទទួលយកនៅកន្លែងនេះមួយទេថ្ងៃក្រោយក៏ត្រូវត្រៀមទទួលយកនៅកន្លែងផ្សេងផ្សេងទៀតដែលដំណាក់កាលសេដ្ឋកិច្ចរបស់កម្ពុជាជាដំណាក់កាលនៃការផ្ទេរពីការដែលគេផ្ដល់ជំនួយទៅកាន់ដែលគេដកថយដើម្បីឲ្យយើងចាប់ប្រើទទួលខុសត្រូវហើយមិនមែនគ្រាន់តែបញ្ហាស្ថិតនៅក្នុងវិស័យតាក់ទិននឹងអង្គការក្រៅរដ្ឋាភិបាលទេតាក់ទងជាមួយនឹងជំនួយបរទេសក៏ដូចគ្នាដែរគឺលក្ខខណ្ឌសេដ្ឋកិច្ចរបស់កម្ពុជាកើនឡើងតម្រូវឲ្យគេដោះថយព្រោះតែគ្រប់លក្ខខណ្ឌហើយគេដោះថយជំនួយនោះដើម្បីយកទៅប្រគល់ទៅឲ្យប្រទេសដទៃដែលមិនមានលក្ខខណ្ឌអនុគ្រោះដោយយើងប្រទេសយើងក្រំតែបញ្ហាខ្ចីលុយគេ
បើយើងនៅតែក្រយើងខ្ចីលុយគេត្រឹមអត្រាការប្រាក់សម្បទានការប្រាក់សម្បទានប៉ុន្តែបើយើងឡើងឋានៈខ្លាយទៅជាប្រទេសដែលមានចំណូលសមល្បមហើយយើងត្រូវទទួលការប្រាក់របស់គេគឺអត្រាការប្រាក់ពាណិជ្ជកម្មតែបរោះគឺភាពអនុគ្រោះទាំងឡាយត្រូវបានផ្ដល់តែប្រទេសអភិវឌ្ឍតិចតួចតែប៉ុណ្ណោះពេលដែលមានការកើនឡើងនៃសេដ្ឋកិច្ចរបស់ប្រទេសនោះគឺគេនឹងដកថយគេនឹងដកថយដើម្បីផ្ទេរជំនួយនោះទៅកាន់ទីកន្លែងផ្សេងដែលមានការលំបាកជាងយើងដូច្នេះទាំងផ្នែកសង្គមកិច្ចទាំងផ្នែកអប់រំត្រូវត្រៀមទទួលយកនៅបណ្ដាមជ្ឈមណ្ឌលទាំងឡាយដែលជាបណ្ដាបណ្ដាគេនឹងប្រគល់មកឲ្យយើងប្រគល់មកឲ្យយើងដើម្បីយើងទទួលរាប់រងខ្លួនឯងដូច្នេះហើយបានជាទំហំធវិកាទៅលើវិស័យអប់រំវិស័យសុខាភិបាលវិស័យសង្គមកិច្ចកាន់តែធំទៅធំទៅហើយដែលនេះគឺជាការទទួលខុសត្រូវរបស់យើងចំពោះប្រទេសជាតិមួយនេះនេះគឺជាចំណុចពិសេសដែលយើងត្រូវទទួលតែយ៉ាងណាក៏ដោយសម្រាប់កុមារពិការកោធ្លាក់របស់អាម៉ាំងសុងនេះបានសង្កេតថាចំណាយពេលមកគិតយើងមិនគិតពីនៅឯទួលដែនទេយើងគិតចាប់ពីច្បារអំពើឥឡូវមកដល់ពេលនេះប្រហែលឆ្នាំហើយ27ឆ្នាំ27ឆ្នាំដល់ឆ្នាំក្រោយ28ឆ្នាំ28ឆ្នាំអញ្ចឹងបានសង្កេតថាពេលវេលាដែលការជួយនេះរហូតដល់អាម៉ាំងសុងអត់បានប្រពន្ធមានសង្សារហើយបាទមានសង្សារនៅបារាំងមានសង្សារនៅបារាំងគាត់ដែរមានសង្សារនៅបារាំងមានសង្សារនៅបារាំងនៅបារាំងប៉ុន្តែគាត់ដែរអត់សង្សារក៏ទៅប្រពន្ធដែរចុះខ្មែរទៅរៀនសង្សារគេហៅប្រពន្ធហើយអត់ទេសង្សារ28ឆ្នាំវាគ្រប់គ្រាន់ហើយអរគុណណាស់ដែលក្នុងរយៈពេល28ឆ្នាំ27ឆ្នាំកន្លងផុតទៅនេះបានជួយដល់កុមារកោថ្លង់និងពិការភ្នែកតាំងពីនៅច្បារអំពៅដែលខ្ញុំទៅកាលនោះឆ្នាំ1994ហ្នឹង1994យើងចាប់ដាំឆ្នាំ93នឹងសម្ដេចមកឆ្នាំ94ឆ្នាំ95ឆ្នាំ94មានសម្ពោធជាមួយសម្ដេចមេមីងមកសម្ពោធកាលមានសម្ពោធមីងបង្ហែសម្ដេចមេទៅសម្ពោធដល់ឆ្នាំ95បានខ្ញុំទៅតែយើងចាប់ប្រាំតំណងតាំងពីនោះអញ្ចឹងខ្ញុំចូលពាក់ព័ន្ធវាមកដល់ឥឡូវ23ឆ្នាំដែរហ៎95ដល់ឥឡូវប្រហែល23នេះ2395 2010 10ហ៎អត់ឡើយ
ចុះនាំរឹកគិតលេខប៉ុណ្ណឹងអត់ត្រូវទេ23ឆ្នាំបានចូលពាក់ព័ន្ធ23ឆ្នាំរួចមកហើយតាំងពីនៅច្បារអំពើរហូតមកដល់កន្លែងនេះមកដល់កន្លែងនេះប៉ុន្តែកាលនោះបានជួយឧបត្ថម្ភកខ្លះលុយខ្លះនៅនោះតាំងពីឆ្នាំ95មករហូតមកដល់ឥឡូវនេះដល់ឥឡូវប៉ុន្តែដល់ទៅពេលផ្ទេរមកក្រសួងអប់រំតើក្រសួងអប់រំតើឲ្យខ្ញុំបន្តទៀតឬអត់ទេវតាទៅបតយណាព្រោះពុតមែនទៅទេពីគណៈកម្មការគ្រប់គ្រងដែលលោកអមងសុងទទួលទេប៉ុន្តែចៅចៅទៅរស់នៅកន្លែងនេះដូច្នេះអ្វីដែលខ្ញុំតបពុតគង់កន្លងទៅនេះក៏នៅបន្តពុតគង់តទៅទៀតតទៅទៀត Godfather បាទ Godfather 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 យកហើយផោរបស់គេហើយធមឯធអត់ទេតាធយាយធបាទហ្នឹងបានវាត្រូវព្រោះក្មេងក្មេងជើងចៅរបស់ខ្ញុំទៀតនោះអញ្ចឹងក៏សូមបញ្ជាក់ថាចាប់ពីឆ្នាំក្រោយទៅចៅចៅត្រូវទទួលក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡាហើយតានិងយាយនៅបន្តការឧបត្ថម្ភដោយពេលមុនតដែលដោយពេលមុនតដែលអញ្ចឹងសូមកុំឲ្យគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូក៏ដូចជាចៅចៅមានការបារម្ភថានៅពេលដែលមានការផ្ទេរការគ្រប់គ្រងទៅក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡាបាត់ជំនួយឧបត្ថម្ភរបស់តាយាយហើយយាយនេះគាត់ត្រូវទទួលខុសត្រូវសម្រាប់មណ្ឌលនេះគឺ20លានរៀលក្នុងមួយឆ្នាំទៀតគាត់បន្តគាត់នៅទៅឲ្យបន្តហើយការទស្សនកិច្ចមួយឆ្នាំពីរលើកខ្ញុំនៅតែបន្តប្រគល់ហើយនឹងការផ្ដល់នៅអង្គនិងប្រាក់ប្រចាំខែសម្រាប់មជ្ឈមណ្ឌល3នេះបូកទៅនឹងកម្មាកម្ពីព្រំពេញដែលអាស្ពេកាពីមុននេះក៏នៅបន្តសម្ដេចទៀបបាញ់សម្ដេចកាហោនៅសៀមរាបហើយនៅបាត់ដំបងក៏នៅបន្តខៀវកញ្ញរិទ្ធនៅកំពង់ចាមក៏នៅបន្តដូចគ្នាអាហ្នឹងគឺយើងយកការទទួលខុសត្រូវមួយដើម្បីនឹងបញ្ជាក់កុំឲ្យមានការបារម្ភអំពីការបារម្ភរហូតទៅដល់មានការបារម្ភពីឪពុកម្ដាយដែលនាំទៅដល់ការលំបាកដកតែយកកូនចាក់ចេញពីសាលាជាដើមទន្ទឹមនឹងការផ្ទេរទៅឲ្យក្រសួងអប់រំជាអ្នកគ្រប់គ្រងពេញសិទ្ធិនោះសម្ដេចប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាក៏បានផ្ដាំផ្ញើទៅលោកគ្រូអ្នកគ្រូនិងកុមារទាំងអស់ក៏មានការប្រិយបារម្ភថានៅពេលដែលមានការផ្ទេរការគ្រប់គ្រងទៅក្រោមក្រសួងអប់រំយុវជននិងកីឡាបាត់ជំនួយឧបត្ថម្ភពីសម្ដេចនិងសម្ដេចកតិប្រិទ្ធបណ្ឌិតពោសម្ដេចនៅតែបន្តឧបត្ថម្ភដដែលបើតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែននោះសម្ដេចកតិប្រិទ្ធបណ្ឌិតនៅតែបន្តទទួលខុសត្រូវឧបត្ថម្ភដូចរាល់ដងគឺ20លានរៀលក្នុងមួយឆ្នាំហើយការទស្សនកិច្ច1ឆ្នាំ2លើកនៅតែប
ន្តនឹងការផ្ដល់អង្គរនិងប្រាក់ប្រចាំខែសម្រាប់មណ្ឌល3នេះបូកកុមារកំព្រាភ្នំពេញដូច្នេះសូមឪពុកម្ដាយឬអាណាព្យាបាលក៏មានការប្រួយបារម្ភរហូតចង់ឲ្យកូនចេញពីសាលានេះជាដើមនោះឆ្លៀតឱកាសនោះសម្ដេចតេជោហ៊ុនសែនបានថ្លែងបង្ហាញពីការជាប់រវល់ភារកិច្ចមួយចំនួនដែលធ្វើឲ្យសម្ដេចខកខានមកជួបកុមារពីការកត់ថ្លង់អស់ជាច្រើនឆ្នាំតែទោះជាយ៉ាងណាសម្ដេចមិនដែលភ្លេចពីការបញ្ជូនអ្នកតំណាងមកចូលរួមនិងផ្ដល់នូវអំណោយជាប្រចាំខែនោះឡើយជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនក៏បានគូបញ្ជាក់ទៅកាន់ឋានៈដឹកនាំក្រសួងអប់រំក្រសួងសង្គមការិច្ចត្រូវត្រៀមលក្ខណៈសម្បត្តិត្រត្រង់ដល់សាលាកុមារពីការកត់ថ្លង់នៅមណ្ឌលកុមារកំព្រានានានៅពេលដែលបរទេសលែងត្រត្រង់ដល់សាលានិងមណ្ឌលទាំងនេះហើយសម្ដេចបានប្រាប់ដល់ឋានៈដឹកនាំស្ថាប័ននានាក៏ដូចជាលោកគ្រូអ្នកគ្រូតាមសាលាកត់ថ្លង់និងមណ្ឌលកុមារកំព្រាឲ្យយកចិត្តទុកដាក់បន្ថែមទៀតក្នុងការផ្ដល់ការអប់រំផងដែរឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្ដល់អាហារូបករណ៍ចាប់ពី 20% ដល់ 100% ទៅតាមនីតិដោយស្វ័យប្រវត្តិសម្រាប់ថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងឆ្នាំទី1ចូលរៀនថ្ងៃទី15ខែវិច្ឆិកាអាហារូបករណ៍ផុតកំណត់ត្រឹមថ្ងៃទី15ខែវិច្ឆិកាដោយឡែកសម្រាប់ថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី2និងថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី3ចូលរៀនថ្ងៃទី18ខែតុលាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ